ទស្សនិកជនជាទីមេត្រីទីបំផុតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានបញ្ជាក់ថាកិច្ចព្រមព្រៀងពាណិជ្ជកម្មធំមួយជាមួយចិនត្រូវសម្រេចហើយការចុះហត្ថលេខានឹងត្រូវធ្វើឡើងនៅខែមករាឆ្នាំ2020សហរដ្ឋអាមេរិកនិងប្រទេសចិនសុទ្ធតែបានបង្ហាញចេញនូវសញ្ញាវិជ្ជមានដូចគ្នានៅថ្ងៃសុក្រសប្តាហ៍នេះពេលវេលានៅវ៉ាស៊ីនតោនដើម្បីឈានទៅរកការបន្ធូរបន្ថយសង្គ្រាមពាណិជ្ជកម្មរវាងគ្នាយ៉ាងពិតប្រាកដមានដូចជាការសន្យារបស់ចិនក្នុងការទិញទំនិញបន្ថែមពីអាមេរិកនិងការដកកម្មវិធីដំឡើងពន្ធបន្ថែមលើទំនិញរបស់ចិនពីសំណាក់អាមេរិកនេះបើតាមការចេញផ្សាយដោយសារព្រមានសៀនអេនាព្រឹកថ្ងៃសៅរ៍ទី14ខែធ្នូឆ្នាំ2019សេចក្តីប្រកាសរបស់លោកដូណាល់ត្រាំត្រូវបានធ្វើឡើងតាមរយៈបណ្ដាញសង្គម Twitter យ៉ាងដូចនេះថាយើងបានព្រមព្រៀងទៅលើកិច្ចព្រមព្រៀងដ៏ធំមួយនៅដំណាក់កាលទី1ជាមួយនឹងប្រទេសចិនមន្ត្រីរបស់លោកដូណាល់ត្រាំបានបញ្ជាក់បន្តទៀតថាកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីនឹងអាចកើតឡើងនៅខែមករាឆ្នាំ2020ដើម្បីធ្វើការចុះហត្ថលេខាសម្រេចលើកិច្ចព្រមព្រៀងនេះក៏បញ្ជាក់ថាកាលពីថ្ងៃសុក្រសប្តាហ៍នេះមន្ត្រីចិនបានបង្ហាប់ឲ្យដឹងថាចិនព្រមព្រៀងពាណិជ្ជកម្មដំណាក់កាលទី1ដែលត្រូវបានពិភាក្សាគ្នារវាងមន្ត្រីអាមេរិកនិងចិននោះត្រូវបានភាគីទាំងពីរសម្រេចជាថ្មីថានឹងចុះហត្ថលេខាយកជាផ្លូវការតែម្ដងនៅដើមឆ្នាំ2020ដោយក្នុងនោះសហរដ្ឋអាមេរិកសន្យាមិនដំឡើងពន្ធបន្ថែមលើទំនិញចិននិងដកការរឹតបន្តឹងមួយចំនួនទៀតហើយចិនវិញសន្យាបង្កើនការទិញទំនិញកសិកម្មពីអាមេរិក50,000,000,000ដុល្លារដែលច្រើនជាងកាលពីឆ្នាំ2017រហូតដល់ទៅ2ដង